ក្រសួងសុខាភិបាលបន្តរកឃើញអ្នកឆ្លង COVID-19 ថ្មីចំនួន291នាក់និងជាសះស្បើយ23នាក់គិតត្រឹមថ្ងៃទី16ខែមេសាឆ្នាំ2021នេះក្រសួងសុខាភិបាលបានបន្តរកឃើញអ្នកឆ្លង COVID-19 ថ្មីសរុបចំនួន291នាក់និងជាសះស្បើយ23នាក់ក្នុងនោះករណីឆ្លងក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈមានចំនួន290នាក់និងអ្នកដំណើរដែលចូលមកពីបរទេសចំនួន1នាក់នេះបាយងតាមសេចក្តីជូនដំណឹងរបស់ក្រសួងសុខាភិបាលនៅថ្ងៃទី17ខែមេសាឆ្នាំ2021សូមបញ្ជាក់ថាគិតត្រឹមព្រឹកថ្ងៃទី17ខែមេសាឆ្នាំ2021នេះកម្ពុជារកឃើញអ្នកឆ្លង COVID-19 ថ្មីសរុបចំនួន5771នាក់អ្នកជាសះស្បើយមានចំនួន2416នាក់អ្នកកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមានចំនួន3311នាក់ខណៈមានអ្នកស្លាប់កើនឡើងរហូតដល់39នាក់